ខ្មែរគេទេជនបរទេសម្នាក់ឈឺឆាលរឿងប្រាសាទអង្គរវត្តខ្មែរខ្លាចបាត់បង់ប្រជាប្រយិទ្ធភាពដោយសារតែថៃកំពុងតែសាងសង់ប្រាសាទអង្គរវត្តទី2បងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះ រឿងដ៏គួរចាប់អារម្មណ៍មួយបានកើតមានឡើងរឿងនេះគឺធ្លាប់កើតឡើងម្ដងកាលពីអំឡុងឆ្នាំ2021នៅក្នុងនោះផងដែរដោយភៀកគីខាងថៃគេបានខិតខំក comp តែប្រឹងប្រែងនៅក្នុងការសាងសង់ប្រាសាទមួយដោយទៅនឹងប្រាសាទអង្គរវត្តហៅថាប្រាសាទសីហនុគរនៅវត្តពូនម៉ាន់ហ្វាដោយក comp តែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងរហូតដល់អ្នកសិល្បៈកសិល្បៈករណីជាច្រើនផ្ទុបប្រតិកម្មជាបន្តបន្ទាប់ នឹងមិនត្រឹមតែប៉ុណ្ណោះស្នើឲ្យក្រសួងពាក់ព័ន្ធគួមានវិធានការចំពោះថៃដែលគេហ្នឹងឯងនៅពេលដែលប្រកាសនឹងឈប់ផ្សាងសំងប៉ុន្តែចັ້ງចុងក្រោយនេះបែរជាស្ងាត់ស្ងាត់លួចផ្សាងសំងបន្តករណីរឿងទ្រង់ត្រីប្រាសាទនឹងក៏ដូចជារឿងរួយប្រាសាទដែលដូចទៅនឹងប្រាសាទអង្គរវត្តខ្មែរ ដែលក៏កំពុងតែបង្កឲ្យមានការផ្ទុះព័ត៌មានយ៉ាងខ្លាំងហើយផ្ទុះទៅនឹងការជជែកវែកញែកពេញបណ្ដាញសង្គមពាក់ព័ន្ធជាមួយនឹងបញ្ហានេះស្រាប់តែគេឃើញជនបរទេសម្នាក់ដែលបង្ហោះវីដេអូរបស់ខ្លួននៅលើបណ្ដាញសង្គម TikTok ដែលបញ្ចេញមតិចំចំបែបនេះចំពោះបរតខ្មែរនឹងក៏ដូចជាឲ្យនាំគ្នាជួយផ្សព្វផ្សាយចំពោះប្រាសាទអង្គរវត្តរបស់យើងឲ្យអ្វីដែលโลกមានការព្រួយបារម្ភនោះបើសិនជាប្រាសាទនេះ របបថៃដែលគេសងសងចែងជាឫគរៀងនោះប្រជាប្រិយភាពរបស់អង្គវត្តរបស់យើងហើយឈ្មោះទីមួយគ្មានពីរនៅលើលោកប្រកាសជាមិនមានទៀតនោះតែដោយសារតែគឺមានប្រាសាទមួយទៀតដែលដូចនៅក្នុងអង្គវត្តនៅក្នុងប្រទេសថៃពាក់ព័ន្ធជាមួយនឹងរឿងនេះដូច្នោះក៏អោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង like បានបាយទទួលបាននៅព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែលកំពុងតែផ្ទុះនៅការចាប់អរំនឹងរឿងរ៉ាវនៃការកំពុងតែបន្តសាងសង់ប្រាសាទសិហនុគរនៅខេត្តសៀមរាបយ៉ាងសកម្មដោយនៅក្នុងពេលថ្មីថ្មីនេះសម្បត្តិជំនបរទេសនឹងក៏ដូចជាបងប្អូនអ្នកសិល្បៈជាច្រើនបានចេញមកប្រតិកម្មជាបន្តបន្ទាប់រហូតដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈ ក៏បានចេញសេចក្តីថ្លែងការណ៍បន្ទាន់ចំពោះរឿងនេះថាក្រសួងនឹងចុះទៅត្រួតពិនិត្យមើលចំពោះប្រាសាទអង្គវត្តដែលក៏ប៉ុន្តែលបីថាមានការសាងសង់នៅក្នុងប្រទេសថៃដែលយករាជានិយមប៉តស្រដៀងទៅនឹងរាជានិយមអង្គវត្តខ្មែរយ៉ាងណាមិញប្រព័ន្ធជាមួយនឹងរឿងនេះអ្វីដែលសំខាន់គឺធัวអាចารย์បរតេម្នាក់ដែលគាត់ហ្នឹងរស់នៅស្រុកខ្មែរនិយាយខ្មែរប៉ៃឡាំប៉ៃឡាំ នេះគាត់បានបញ្ជាក់ថាគាត់ពិតជាព្រួយបារម្ភចំពោះប្រជាប្រជាភាពរបស់ប្រាសាទរបស់យើងដូច្នេះគាត់តសនាឲ្យបងប្អូនខ្មែរទាំងអស់គួរតែជួយផ្សព្វផ្សាយអំពីប្រាសាទអង្គរវត្តរបស់យើងឲ្យពិភពលោកបានស្គាល់ជាពិសេសឲ្យជនបរទេសឲ្យស្គាល់ច្រើនវាប្រួលថានៅក្នុងពេលបច្ចុប្បន្ននេះក៏មានជនបរទេសមួយចំនួនមិនទាន់ស្គាល់ច្បាស់អំពីប្រាសាទអង្គរវត្តរបស់យើងនៅឡើយ ហើយនឹងមិនត្រឹមតែបំណមានតែនាំគ្នាជួយផ្សព្វផ្សាយតែបំណហើយលោកកោសនាឲ្យទៅកាន់គួងស្ថាប័នរបស់ខ្មែរយើងគួរតែមានការតាមដានយកចិត្តទុកដាក់ចំពោះការសាងសង់នៅវត្តពូនម៉ាន់ fá ដែលឈ្មោះថាប្រាសាទសេហៈនគរនោះដែលស្រដៀងទៅនឹងរាជនាបតរបស់ខ្មែរនឹងមិនត្រឹមតែបំណបើប្រាសាទនោះសាងសង់រួយរាល់នោះវានឹងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរ ដល់ប្រជាប្រិយភាពរបស់ប្រសាសន៍យើងដោយសារតែពីលើលោកគ្មានពីរនៅពេលបច្ចុប្បន្ននិងអនាគតនឹងត្រូវបានប្រែប្រួលយ៉ាងណាមិញយើងមានតែរងចាំមើលទាំងអស់គ្នាថានឹងទៅជាយ៉ាងណាដូចចំណពលជននេះមានប៉ុណ្ណឹងដើម្បីទៅទួបាននូវពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា